នាំអារម្មណ៍មកមើលប្រភេទឡានថ្មីចូលស្តុកថ្មី 4A ឆ្នាំផលិតខ្ពស់ឆ្នាំ08ខាងក្នុងលឿងថ្មីខ្លាំងមែនតែនមកគ្រឿងនេះចាមិនចាញ់ប្រភេទរថយន្តស្រីមុនដែលខ្ញុំធ្វើការ review ទេចាប៉ុនជាមួយនឹង 4A មកគ្រឿងនេះទៅបញ្ចូលស្តុករៀបចំប៉ូលីហើយគឺយើងមកធ្វើវីដេអូជូនអ្នកទស្សនាតែម្ដងឆ្នាំផលិត08ឯងជូន option ពាក់កណ្ដាលហ្វូគេទៅចង់បានលុយស៊ីប្រភេទឡានមាំធន់ប្រព័ន្ធជើងក្រោមអែមអាចមើលប្រភេទឡាន 4A មកគ្រឿងនេះបានសំចៃក្នុងការប្រើប្រាស់ខ្លាំងមែនតើនិយាយទៅមករយៈនេះខ្ញុំរីវីវពាក់ព័ន្ធមួយនឹងឡានដែលប្រើការសំចៃក្នុងការប្រើប្រាស់ឲ្យសារតើឥឡូវនេះបងប្អូនដឹងហើយកាពាក់ព័ន្ធការចំណាយច្រើនអញ្ចឹងយើងមើលឡានដែលសំចៃគឺសាវមួយថាបកាបងប្អូនគ្នាចារឿងរកខែដែរអញ្ចឹងណាខាងក្នុងលឿងស្បែកពុកស៊ីណូរីចណូស្អាតខ្លាំងមែនតើនលះណាឡានមកគ្រឿងនេះតែសម្រាប់ភ្នាក់ងារគាត់ចង់បានមកកាន់ឯកសារតើញ៉ាំបានធ្វើគាត់ថាកូពីទឹកប្រាក់ចូលរួមមុន 35% នៃតម្លៃឡានមកអាចដក 4A នេះទៅប្រើភ្លាមភ្លាមបានដោយអត់មានចាំថាស្អែកទេមកដល់ភ្លាមដកឡានភ្លាមមិនថាបងធ្វើការបងរស់ស៊ីនៅខាងខេត្តណានៅភ្នំពេញឬក៏នៅក្រៅប្រទេសទេស្នាបានទាំងអស់ចារំលោះ25ខែក្រុងមកសម្រាប់ចិត្តអស់គ្នាណាចាអាចឆាតចូលផេកឬក៏ខតាមមានលិខិតសម្រាប់ព័ត៌មានបន្ថែមបានអរគុណបាយ